សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទដាណេហើយថ្ងៃនេះខ្ញុំមានរឿងនិទានថ្មីមួយចង់មកនិទានឲ្យបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តតែរឿងនេះគឺនិយាយអំពីបងប្រុសម្នាក់ឈ្មោះថាតុលាដែលបងតុលាក៏ថាកាលពីអំឡុង15ឆ្នាំមុនគឺយូរដែរកាលហ្នឹងគាត់ធ្វើការនៅក្នុងក្រុមហ៊ុនឯកជនមួយហើយគាត់អត់មានទាន់មានប្រពន្ធមានកូនអីណានៅកំឡោះចាស់អាយុ34 35ហ្នឹងណាហើយគាត់ថាគាត់ធ្វើការរហូតមកដល់ថ្ងៃគៀកនឹងថ្ងៃជប់សម្រាប់ពេលហ្នឹងវាយូរដែរហើយគាត់មិនដឹងថាថ្ងៃស្អីប្រកបទេមិនដឹងតែថាគាត់ត្រូវជប់សម្រាប់បាន 3-4 ថ្ងៃអញ្ចឹងណាអញ្ចឹងមុនដល់ថ្ងៃណាក៏មានមិត្តភ័ក្តិគាត់ម្នាក់ដែលស្គាល់គ្នាកាលពីជំនាន់នៅរៀនសាកលវិទ្យាល័យជាមួយគ្នាអញ្ចឹងណាប៉ុន្តែមិត្តភ័ក្តិហ្នឹងពេលដែលរៀនចប់គេក៏ទៅធ្វើការនៅស្រុកកំណើតអញ្ចឹងទៅអញ្ចឹងមិត្តភ័ក្តិហ្នឹងគេចង់ហៅបងតុលាហ្នឹងឲ្យទៅលេងគេម្ដងខានជួបគ្នាយូរហើយអញ្ចឹងណាពេលតែយើងនឹកមិត្តចាស់អញ្ចឹងបងប្អូនចឹងក៏ហៅបងតុលាហ្នឹងទៅហើយបងតុលាក៏ថាគាត់ទៅតែមកពីលេងផ្ទះដែរទេអញ្ចឹងក៏លេងមិត្តភ័ក្តិក៏វាមិនដូចជាតោះខុសអីដែរមែនទេខានជួបគ្នាយូរហើយអញ្ចឹងគាត់ថាអូខេចាំមើលពេលដែលអញចេញពីធ្វើការចាំអញបើកឡានទៅហ្មងទៅមកចាំទៅផ្ទះវិញវាយូរញ៉ៃញ៉ៃអញ្ចឹងអាថ្ងៃដែលបងតុលាគាត់ថារៀបនឹងចេញទៅហ្នឹងក៏យកកៅអៅយកអីរបស់ប្រើប្រាស់ដែលចាំបាច់ដាក់ក្នុងគូឡានមកគាត់ហើយគាត់មានឡានមានអីអញ្ចឹងអំឡុងពេលដែលបងតុលាចេញមកពីធ្វើការហ្នឹងពេលហ្នឹងប្រហែលជាម៉ោង6ល្ងាចគាត់ក៏ហ្នឹងហើយបើកឡានសម្ដៅមកផ្ទះមិត្តភ័ក្តិមកគាត់អញ្ចឹងទៅបើកមកតាមផ្លូវតាមដូចថាស្អីដែលមិត្តភ័ក្តិគាត់ប្រាប់តាមណាបងតុលាគាត់ឆ្លាតដែរណាមួយគាត់ប្រកែណាស់អារឿងរកផ្លូវរកអីហ្នឹងហើយយើងមានទៅពិបាកអីគាត់ថាកន្លែងណាទាន់ក៏ឈប់សួរគេមួយម៉ាត់ពីរម៉ាត់អញ្ចឹងទៅមែនទេអញ្ចឹងបងតុលាគាត់ថាគាត់ចេះតែបើកគាត់ក៏ស្រាប់តែមានអារម្មណ៍ថាដូចល្ងុយដេកអញ្ចឹងងុយដេកគាត់ក៏ឈប់នៅក្រាស់សាំងនឹងក្បែរផ្លូវហ្នឹងឈប់ចូលញ៉ាំនំចូលលុបមុខលុបអីបន្ទាប់មកគាត់ឆ្លៀតផឹកកាហ្វេទៀតហើយបងតុលាគាត់ថាគាត់ជាមនុស្សដែរអត់សូវចូលចិត្តផឹកកាហ្វេទេប៉ុន្តែដោយសារតែពេលហ្នឹងគាត់ត្រូវបើកបរពេលយប់អញ្ចឹងក៏ផឹកទៅផឹកដើម្បីកុំឲ្យវាល្ងុយដេកអញ្ចឹងបងប្អូនអញ្ចឹងបន្ទាប់ពីបងតុលាគាត់ផឹកកាហ្វេគាត់ធ្វើអីហើយគាត់ក៏ឡើងឡានបើកបន្តមកទៀតមកហើយខ្ញុំភ្លេចបញ្ជាក់តាមផ្លូវទៅផ្ទះមិត្តភ័ក្តិមកគាត់ហ្នឹងបងតុលាគាត់ធ្លាប់ទៅលេងម្ដងហើយអញ្ចឹងអាទៅលើកទី2ហ្នឹងគាត់អត់មានតែពិបាករឿងផ្លូវហ្នឹងទេតែរឿងអីដែលគាត់ពិបាករឿងអីដែលគាត់បារម្ភហ្នឹងគឺថាគាត់បើកបរពេលយប់វាអាចល្ងុយដេកល្ងុយអីឬមួយក៏វាអត់សូវមានសុវត្ថិភាពអីចឹងណាប៉ុន្តែយើងចូលមាត់ហ្នឹងចូលមាត់សន្យាថាទៅហើយក៏តាមដំណើរទៅអញ្ចឹងបងតុលាគាត់ថាគាត់បើកបានប្រហែលជា7-2 ម៉ោងទៅមុខទៀតពេលហ្នឹងគឺដល់ជាងពាក់កណ្ដាលផ្លូវណាគឺជិតដល់ផ្ទះមិត្តភ័ក្តិមកគាត់ហើយពេលហ្នឹងប្រហែលជាម៉ោងដូចជា8 ម៉ោង 9ណាស្រាប់តែបងតុលាហ្នឹងគាត់ថាក៏ដូចជាឈឺចុកពោះអូចបងប្អូនដែលធ្លាប់អញ្ចឹងឯងអ្នកខ្លះផឹកកាហ្វេអត់បានទេផឹកកាហ្វេសពតាឈឺពោះចង់បាត់ជើងធំមកអត់ផឹកអត់ស្អីហ្មងហ្នឹងហើយបងតុលាគាត់អញ្ចឹងគាត់ថាដំបងឡើយវាឈឺតិចទេហើយគាត់ថាចាំមើលគាត់បើកទៅបើកជន់លឿនតិចទៅចាំទៅដល់ផ្ទះមិត្តភ័ក្តិគាត់ចាំចូលបាត់ជើងហ្មងទៅវាស្រួលជប់តាមផ្លូវវាយប់ផងអីផងណាមួយគាត់វាប្រញាប់ចង់ទៅដល់អញ្ចឹងបងតុលាគាត់ថាគាត់ចិត្តតែបន្តជីទៅមុខទៀតជីបដាទ្រាំហ្នឹងទ្រាំឈឺពោះហ្នឹងប៉ុន្តែស្រាប់តែបើកបរមកដល់ចំណុចមួយបងតុលាហ្នឹងគាត់ថាវាដូចទ្រាំលេខបានណាបើហ៊ានតានៅយូរតិចទៀតដឹងតែលេខប្រឡាក់ពេញឡានហ្នឹងអញ្ចឹងបងតុលាគាត់ថាគាត់ក៏ងាកចុះងាកឡើងឃើញការ៉ាសាំងមួយនៅខាងស្ដាំដៃហើយពេលហ្នឹងគៀកដល់ផ្ទះមិត្តភ័ក្តិរបស់បងតុលាមែនទេសល់ប្រហែលជា7-8 គីឡូទៀតទេប៉ុន្តែមនុស្សវាធំមិនបានណាបងប្អូនយល់អារម្មណ៍ដែលវាចិត្តចេញមកពំអញ្ចឹងគាត់ឃើញការ៉ាសាំងមួយនៅខាងស្ដាំដៃគាត់ក៏បត់ចូលមកទៅនៅការ៉ាសាំងហ្នឹងវាដូចអត់ចំណងចូលវាតូចវាចាស់មើលទៅដូចថាគ្មានមនុស្សដែលមើលថែអញ្ចឹងសំខាន់អត់មានឃើញអ្នកចូលចាំចាក់សាំងចាក់អីទេហើយអំពូលមានតែមួយគាត់នៅខាងមុខការ៉ាសាំងហ្នឹងប៉ុន្តែមានម៉ាតមានអីគេស្រួលតែគាត់ថាម៉ាតហ្នឹងក៏បើកចោលអញ្ចឹងទៅអត់មានមនុស្សមានអីនៅលក់ទេដូចកន្លែងដែលគេបោះបង់ចោលអញ្ចឹងណាតែក៏ឈប់ហើយតុលាគាត់ចាប់ដើមចុះពីលើឡានហ្នឹងរត់សម្ដៅទៅរកប្រគុណនៅខាងក្រោយអាក្រាស់សាំងហ្នឹងរត់ទៅដល់ចូលផ្លុកមកចូលអាខាងគេបំផុតពេលហ្នឹងបងតុលាគាត់ថាសឹងតែសាទខោមិនតាន់ផងហើយបន្ទាប់ពីបងតុលាគាត់ថាគាត់ចូលបានមកសន្ទុះហើយពេលហ្នឹងរៀងធូរបន្តិចណាប៉ុន្តែអត់តាន់អស់ទេដូចថាវានៅបន្តិចណាអញ្ចឹងក៏នៅតែអង្គុយអង្គុយប្រឹងអញ្ចឹងទៅកន្លែងនេះព្រៃតោសម្រាប់បងប្អូនណាដែលកំពុងតែញ៉ាំបាយញ៉ាំអីអ
ยังบองตุลาก็ท่าไปแต่กอดกระปงแต่งกุยปรังนั่งสาบท้ายลือโซ่สำเร็จสำหรับเชิงมันเลยดาเมามันดังทายเนี่ยนะดาเมาลือโซ่อาจไปเจอเนาะปะนังกระโดดเวียนมันลือโซ่แผลอย่างตื้อให้อาจสำเร็จไปเจอเนาะเวียดดาเมาสำนักมารออะไรประตูตึกได้บองตุลากระปงแต่โจนะไอ้บองตุลาก็ท่าไปแต่ก็โจนะประตูตึกเซปีที่เวียนในตัวนี้ดิประดาพายเสียเนี่ยดาเมาดังเวียนมันเคยเวียนมันดังแต่บองตุลานกน้องนั่งกับนั่งเวียดดามาดอให้ชบหนึ่งมุกหนึ่งจะเวลือโซปีนาเป็นในมอมาดอนังเวียดมาดจังบองตุลาก็ทางคลายเกบากเถื่อบากไอ้นั่งก้อนก็เธอจีกระแฮมจังนะแฮมพองก็พองยังได้ก่อดังท้าในขนมนั่งเมียนเลยจังมาต่อปีกดกระแฮมกดออกมันติ๊กก็ลือโซสมเลยอย่างดาวติดดาวtừสนามไหนโดยทวีดาวtừเลี้ยงไหนเลี้ยงไอ้จังเลยหมดสุดทุกก็ลือโซบากตึกจังบองตุลาก็กระดาไว้จีพวกกลึกนักน้องกระสังเกมหมดเลี้ยงไหนเลี้ยงไอ้ดังไอ้บองตุลาก็ได้เมียนจำมาร้องไหมนะก่อนคุยมาสุดที่เติร์บางก่อนแม่ร้องท้าอ้อยอ้อปีป่วยจังก่อนจับดามเลิกเขาเลิกไอ้เฮ้ยไปต่อเมาส์บองตุลาก่อนก็บากทวีบากมาตามธรรมดานะเก็บทานหนังดาวเจนตลานไว้ยังบนท้ายสามตะเปียกอดบากทวีมาไว้ยังไงกอดมันถ่ายดาวได้ช่วยในไหมเนี่ยปวดฮะบ่ยังดาวดำไหนเมียนด่าอะไรยังเลี้ยงในเลี้ยงไอ้หนึ่งตีทางช่วยไหนวิจิตรจริงปัญหาบองตุลาก็ทางก้อนคนดังเงี้ยจะช่วยหน่อยปุ๊บก็เคยมีมันได้จำไรมันเนี่ยโชว์ใบขนมโชว์ใบtừข้างในข้างในมันได้ไปเอาขนมมาเยอะยังหยัดเคยมุกตีปัญหาcácบ้านมันได้ไปโชว์ใบขนมเนี่ยเวียดทุ่มจำไรพี่cácบ้านมันได้ยังตัวตื้อบ้านมันได้ยังตัวตื้อคือvìปัจจุบันมายังเปะหมู่มวยนั่งไม่ได้มองผลปัจจุบันนะปัญหาcácบ้านมันได้แต่บองตุลาเขายังเวียดทุ่มลงบอกปัญหาปัญหามั้งซึ่งทางcácบ้านมันได้ยังปีมันบ้านพายจีcácบ้านเวียดมวยให้เวียดไปเอาปกหอมโชว์ใบขนมมันจังบองตุลาเป็นนักก็เรียนปลื้มสมบูรณ์แล้วซาตายในกระไรกระสังนั่งวีกู้ไอ้คล้ายแสบไปกระสังในหนึ่งกระไรในเวทงัดสตปรีสตไอ้ตัวตะเปย์จริงมอเคยมันเลยจำไรอย่างทิศก้อนมันเพ่มันเนี่ยจังก็เป็นนักเรียนอ่ะมาตอนจริงเท่าเดียก็เรียนบัตรเวียมาบนได้อันเมนตอนบัตรเจ็ดนะบัตรนภาติติบองตุลากับชีเมื่อปีเราไม่ได้โชว์ใบขนมนะบองตุลาก็ทำเพิ่นเพเวียก็มาเรื่องทมติเวียไปอาปกหอมเฮ้ยเลี้ยเขาก็บ่อยดีปัญตายกับลายในบองตุลาก็ทางกดเคยหายปรึกบางขยะจังสลอมมั้งคือถ้าเจิงเวเมนแต่เติมกระพูนเจิงที่เวียเมนกอเจิงเมนไอ้นะให้เวียโชว์นักอัดเมนดอได้ที่เวียหาปิดได้บ่ายจีเจียงมาจะอ้ามอ่ะให้ขอนักเคยจังบองตุลาก็ดังมาได้มาจำปราบทาเวชิเหมือนนึกเรื่องมวยก็จีขมเอาที่เหมือนนึกเห็นนะเวียใจห่อจุบบองตุลาไปนั่งก็บัดเวียบัดจิตบัดมาดองติจิตจังตื้อพี่ยมจักกันเลยปัญหาทัวร์นั่งคืออัดเมนเอาดื้อสเลยนะคลายท่ามวยนั่งเวทดังvì việc đào màu về chụp bạch co dương nó mới có việc thưa ấy giờ dương mình vivo mình đấy của ta nó không nắng miền tập bóng tổ lá hay nắng không màu chùm lại nâng tê ở bên phiêu nam mà chạ sang đi bóng miến phải chỉ về lò này màu bột em bóng tổ lá cái thằng con đồng cùi rồi ngóm xiêm đó ạ cùi ngóm hơi bằng số thô số nông chất số sắp nhân tư trẻ tầm một mán trẻ là số rồi khó là thở là ấy bên nhà năng tử hay bắt đầu bị cột số thô nó không à bà cô nắng à số bàn phải chỉ đập để ti được một bàn về nó cònทางจัดนะบางทวีมองมาดองติดบางมอสานี่อัดเมนกระตักเคยด้วยก็มันเคยดิอัดเมนกำรงถ้าบางทวีหายรถผมบกตัวล้านมองก็บ่ถ่ายนนั่งรถผมบกบ่ถ่ายอัดนั่งก็อัดเท่าอย่างนั้นไอ้บางตัวล้านก็ท่าไปแต่กดบางทวีขวากดรถมาปล่อยนึงอ่ะก็ถ้าเป็นนั่งสมนางล้อได้อัดเมนเคยอย่างมวยแอลกอฮอล์ก็บาทุ่มเนื้อนะจนกดบ้านได้กดรถลงมาหึงวูยังtớiดอลล้านลางล้านให้บางตัวปล่อยมองบางแต่มันยังโหดบางแต่ดอกเจ๊มันแตะบกอดให้บางตัวแรกก็ทานสำนักรอได้ไปแต่ก่อนรถจริงมาปีขนมบกอนนั้นอ่อนเมนจะปุบเจิงจะปุบไปดูบอจะปุบเจิงไม่ปกอดจีใบกับบ้านมองพวกนั้นก่อนรถนั่งลื่นนะฮะโดยเกรถพนังจังให้บางตัวแรกก็ทานไปแต่ก่อนบางมันเอาแต่หมดแผ่นบกอดหายจบไปเลยลานเมาหมดแผ่นบกอดนั่งก่อนเคยสเปียบบางตัวแรกก็ดังเพลียมมองแต่บางตัวแรกประกอบจีจุบไอ้มันยาวมอยพูดห้ามมันนึกเพลหลังบุกเล็กเงี้ยไงนั่งปวดเวมอดไอ้หลังด้วยมือตัวดิอัดเชี่ยมมันนึกได้มุกเพย์บองบนมือตัวดังมองnhững mật phẹ bong tụ lá nó có số thải cát ấy mấy ban mục slấy slang mấy hỏi bàn bong tụ lá có rip rop prap tam hết cả là có bàn chụp một đọp để mật phẹ một có đó á có bao mò mà đo nâng về chữ bù chữ ấy hay chụp chụp không có sang nâng chụp ấy màu lá hay bản bong tụ lá nó có xù mật phẹ một có tha hãy miễn đăng hót
thà cả sang miền miền ấy có trong đó bộ ta mật phẹ bong tụ lá có chỉ nè rồi nơi đồng bọn cái bài này chẳng cả sang năng miền bộ bọt bẹp ná phải chi mật phẹ bỏ bong tụ lá nặng đắng chẳng có cái xua từ bên trái chùm lại đại mật phẹ bong tụ lá bẹp mò nắng với đôi cha ọt ban cá bẹp đôi ọt bẹp đấy nè đời mật phẹ bong tụ lá nó có thể hình chê có khơi tha cả vìประมาณnăm bốn đôi chiผมเปิดผมไปnăm một cái thua cả sang nơi nè thua cái này này bong tụ lá chỗ nóจับดามสร้างซองให้ก่อสร้างซองให้บางดำนาการมินมันได้มินเอโจจะสร้างโดยกระสร้างเกตูตึงจังปันใต้สาบใต้มาดอโดยชีใบบนชิ้นนำกรอยมาตีนี่ก็สาบใต้กระสร้างนึกแบบบัดว่าบักธรรมดาก็บัดชุบลุชุบโดบัดเวชเจ้าอย่างนั้นนะให้ก็บัดละโคตรมาดอเปย์ได้บองตุลาจุบหายการนั่นให้อมลงไปได้แบบบัดเมาบนบงก็ถ้าเคยมีเพลิงนี่เพลิงห่อโจละโดยถ้าเพลิงเปรย์เพลิงอาเพลิงเนี่ยตายยังเด้อเนี่ยได้nơi cái bàiกระสังนั่งเคยnhá nhưng cái con là đang tập anh á bác cái việc bật bên trái mua là hai bật một con để việc bật nữa mình đang ta biết AT dường bị ọt đắng à để thay cái lẹ mau lần chết chân mà phải chỉ miền rương khi để cam sầm lạp cái này đắng rương môi còn vì mấy cái sai thôn rương môi còn mấy con ôn jam chui chả nè chui của mình phong mới để thay việc miền chùm lại ở ba lò bật một con á giống mong tổ lá của ta đây là mất phép con pram mà hết rồi đã ót pram chứ mình để một bộ hay nè phum sen tiếp cho tha về cái chỉ cắn một cả sang một cái khơi miền chúng ta miền mình để pro chúng ta miền mình để sray chúng ta mình kume chúng ta mình cha chôn nương rero một cả sang nắng hay còn là cái khơi chứ cái đằng mà đây này nè cứ mình để thế mình để cho sẽ lại cả sang ót mình để mình ấy nhá bàn tay nhưng kết đó mong muốn phải chỉ mình được mà chùm luôn để thăm mình đây chú thứ năm chú ấy chẳng chú chết nà cái lại để ngặt cái lại cái bóng trao chẳng anh em hai chú ai chẳng đó bên tay bọn này làm tiếp kia mình cái thành chẳng này cái ta mình đưa để cái khơi nếu biết chỉ có màu bên tay bao dương vậy bị rương bóng tụ la mình mình đưa để cột khơi nhá cứ cột nè mà rồi mình đưa tê cứ có màu bộ tham mình đưa ná về ai họ phát bị đầy ban mày đấy hay các bà với các bà thùng riêng ghê riêng ai nhưng bóng tụ lá người ta ngày nắng mà dân chỉ còn mình bán châu cả sang tim muối đó ạ còn bán châu còn bán pha cà phê có con bán chút món những này mua lại để con chút món người ta để con pha cà phê hết sập tại chư chọc cuộc trong một trường thông đúng không chư phim mong thọ ban thì trong còn sầm lại chất cho cả sang này từ dân rương được ó với mò pì cà phê với nhau mong bố nè hay miền mong bố na khác đôi bóng tổ là sầm lại nhóm cô vô là rộng bóng tổ là cho bà mong phốt mong của ta đôi ta dưỡng thầm na nhá sao tập cà phê pháp hỏi chứ bọt trơn mà chung cá một ngày mà đó theo bọt trơn thùng á tập cà phê một ngày là nó bảy đó người miền này hay bọn tụi lan có ta có đắng này mình ta có thử bảo bò play ngày á có phát cà phê đó phát có mọi việc mới đi mình ta lấy giải rương phát hai dương bọt trơn thùng ở đây này vì một ba dương chi lá nữa nè đại dương nó té tới miền này miền này mong bốn hà ní sầm nắng á còn bà tam play ngặt lại dương ai chụp cho bọt trơn tam play tam mấy bàn chứ bây giờ nó đời lời thùng lời chiết đôi môi cỏ lời con tịch trong lời cầm phong tài để cho ấy thêm mấy từ nhưng rồi mẹ chính nè ok chẳng xảy ra muốn đi mình là vấn đề thế hay xem rạp này là ngọc này để bạn snap video mà đòi chót giờ khơi bẹp na mình cầm đất bẹp na trong bị trình gì mà tệ dụng bỏ lấy ai comment được càng trong video mình đi bán xem mới hay slide top comment bỏ mong buồn chẳng cứ dừng chăm chút này là ngày cái đó thìสำหรับทางนี้ปีខ្ញុំបាទនេះសូមអរគុណសូមជម្រាបលាសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងនិទានថ្មីទៀតហើយយកមកនិទានឲ្យបងប្អូនទាំងអស់គ្នាបានស្ដាប់ដោយសាររឿងមួយនេះគឺជាបទពិសោធន៍ដ៏រន្ធត់មួយពីបងស្រីម្នាក់ឈ្មោះថាវីដោយបងស្រីវីហ្នឹងគាត់ថារឿងរ៉ាវដែលគាត់បានជួបហ្នឹងគឺអំឡុង12ឆ្នាំមុនវាយូរគួរសមដែរណាដល់កាលហ្នឹងគាត់គឺជាគ្រូបង្រៀនម្នាក់ដែលទៅតែជាប់បានក្របខ័ណ្ឌមកថ្មីអញ្ចឹងគេបញ្ជូនគាត់ឲ្យទៅបង្រៀននៅឯខេត្តមួយហើយនៅឯខេត្តហ្នឹងក៏មានផ្ទះបោះបងប្រុសរបស់គាត់នៅហ្នឹងដែរដោយថាបងប្រុសរបស់គាត់បានប្រពន្ធនៅម្ដុំហ្នឹងហើយអីដែលវាកាន់តែចៃដន្យទៀតហ្នឹងគឺថាសាលាដែលចែវីគាត់ត្រូវទៅបរៀនហ្នឹងវានៅក្បែរផ្ទះបងប្រុសរបស់ចែវីហ្នឹងទេចម្ងាយប្រហែលជា1គីឡូដីទេវាចៃដន្យលើសពីចៃដន្យហ្មងណាហើយចែវីគាត់ទៅហ្នឹងគាត់មានបំណងទិញផ្ទះមួយខ្នងផងដើម្បីបរៀននៅហ្នឹងហើយនៅហ្នឹងហ្មងទៅ
ហើយអំឡុងពេលដែលជាវីគាត់ទិញផ្ទះហ្នឹងគឺគាត់បានជួបហេតុការណ៍ចម្លែករន្ធត់ព្រឺក្បាលនៅក្នុងផ្ទះដែលគាត់បានទិញមកហ្នឹងឯងអូខេឥឡូវខ្ញុំប្រហើបតែប៉ុណ្្នឹងបានហើយចូលនឹងថាបងស្រីវីគាត់ជួបហេតុការណ៍ចម្លែកអីខ្លះតោះឥឡូវយើងចូលទៅស្ដាប់សាច់រឿងពេញរបស់គាត់ទាំងអស់គ្នាសាច់រឿងមួយនេះគឺបានកើតឡើងកាលពី11ឆ្នាំមុនហើយបានកើតឡើងទៅលើបងស្រីម្នាក់ឈ្មោះថាបងវីដោយបងស្រីវីគាត់ថាពេលហ្នឹងគាត់ទៅតែបានក្របខ័ណ្ឌមកថ្មីអញ្ចឹងខាងថ្នាក់លើបញ្ជូនឲ្យចេវីហ្នឹងទៅបង្រៀននៅសាលាមួយកន្លែងតែនៅខេត្តផ្សេងឥឡូវដូច5អញ្ចឹងខេត្តមួយហ្នឹងគឺមានផ្ទះមកប្រកបក្បែរសាលាដែរចេវីតែទៅរៀនហ្នឹងណាអញ្ចឹងចេវីគាត់ថាគាត់ទៅហ្នឹងគាត់ចង់នៅម្នាក់ឯងទេហើយណាមួយកន្លែងដែលខាងសាលាខាងអីថ្នាក់លើផ្ដល់ឲ្យដេកហ្នឹងវានៅជុំគ្រូនេះគ្រូនោះអញ្ចឹងណាអញ្ចឹងចេវីហ្នឹងគាត់ថាគាត់ពិបាកណាស់គាត់ធុញណាស់អារឿងនៅជុំគ្នាជុំអីហ្នឹងវាអត់មានឯកជនភាពអញ្ចឹងចេវីគាត់មានលុយមានកាក់គួរសមដែរហ្នឹងគាត់ក៏ដើររកថាទិញផ្ទះណាមួយទឹកផ្ទះណាដែលគេចង់លក់ដើម្បីគាត់ទិញឲ្យនៅម្នាក់ឯងនឹងមកស្រួលអញ្ចឹងថ្ងៃហ្នឹងចេវីគាត់ថាគាត់ចាប់ដើមជួលម៉ូតូដុបជិះដើររកមកដើរក្បែរជុំវិញភូមិអញ្ចឹងណាហើយចេវីគាត់ថាបន្ទាប់ពីគាត់ជិះដើររកបានមកសន្ទុះទៅគាត់ក៏សាប់តែទៅឃើញផ្ទះមួយដែលគាត់មើលទៅចាប់អារម្មណ៍មែនទេផ្ទះហ្នឹងវាជាផ្ទះឈើខាងក្រោមជាបេតុងវាមិនថ្មីអីប្រហែលទេណាវាចាស់គួរសមដែរប៉ុន្តែបើយើងអាចទិញបានយើងគ្រាន់តែជួសជុលអីតិចតួចទៅគឺនៅមកស្រួលមកហើយកន្លែងដែលចេវីគាត់ពេញចិត្តខ្លាំងជាងគេហ្នឹងគឺថាផ្ទះហ្នឹងវានៅដាច់ឆ្ងាយពីគេពីឯងអត់មានអ្នកណាអីរំខានចាក់បាសចាក់អីឆ្លោះគ្នាអីឲ្យគាត់លឺណាអញ្ចឹងគាត់ចូលចិត្តណាស់អាកន្លែងស្ងប់ស្ងាត់ហ្នឹងប៉ុន្តែវាតោះត្រង់ថាផ្ទះហ្នឹងគេអត់មានដាក់ផ្លាកថាលក់ឬមួយក៏ជួលអីទេប្រហែលជាផ្ទះគេនៅទូទៅធម្មតាហ្នឹងអញ្ចឹងចេវីគាត់ក៏ឲ្យម៉ូតូដុបជូនគាត់ទៅកន្លែងនោះចាប់ហួយដែលនៅក្បែរហ្នឹងគាត់ទៅរកទិញទឹកអីផឹកលេងហ្នឹងទៅហើយក៏ឆ្លៀតសួរមីងដែលជាម្ចាស់តូបហ្នឹងណាសួរថាអូមីងមានដឹងថានៅម្ដុំនេះផ្ទះណាគេលក់អត់អ្នកណាគេត្រូវការលក់ដីលក់ផ្ទះអីអត់គាត់ចង់ទិញណាហើយណាមួយទៀតនេះអាផ្ទះនេះគាត់ចូលទៅរកផ្ទះតែគាត់ពេញចិត្តមុនហ្នឹងបងប្អូនចាំបានទេអាផ្ទះខាងក្រោមបេតុងខាងលើឈើហ្នឹងណាចេវីគាត់សួរមីងដែលជាអ្នកលក់ចាក់ហួយហ្នឹងថាតាផ្ទះហ្នឹងម្ចាស់ផ្ទះគេនៅឯណាដែរមានស្គាល់អត់ហើយមីងមានលេខទូរស័ព្ទមានអីអត់គាត់ចង់ទៅសួរកាលម្ចាស់ផ្ទះហ្នឹងគេត្រូវការលក់ហើយមីងដែលជាម្ចាស់ទុកចាក់ហួយហ្នឹងគាត់ក៏អត់មានកំណាញ់អីដែរគាត់ថាអូម្ចាស់ផ្ទះមួយហ្នឹងគេឈ្មោះផនចេះផនហ្នឹងណាចេះផនហ្នឹងគាត់គឺជាមនុស្សស្រីស្រឡាញ់ភេទដូចគ្នាហើយឥឡូវហ្នឹងចេះផនអត់នៅផ្ទះហ្នឹងទេគាត់ទៅនៅផ្ទះម៉ាក់របស់គាត់ហើយផ្ទះហ្នឹងចេះផនគាត់ទុកតែអីវ៉ាន់ទេអត់មាននៅទេអញ្ចឹងចាំគាត់ឲ្យលេខទូរស័ព្ទឲ្យសាកទេទៅសួរចេះផនខ្លួនឯងទៅគេលោកចេះផនហ្នឹងគាត់លក់អញ្ចឹងណាយ៉ាងអត់ដឹងទេសួរខ្លួនឯងទៅហើយចេះវីគាត់រៀងសប្បាយចិត្តតិចដែរបានលេខទូរស័ព្ទមកទោះមិនដឹងថាបានឬមួយក៏មិនបានក៏ដោយផ្ទះហ្នឹងក៏តែក៏បានហើយយកមកសេវទុកក្នុងទូរស័ព្ទទៅអញ្ចឹងបន្ទាប់ពីចេះវីគាត់ទៅដល់កន្លែងស្នាក់នៅគាត់កន្លែងស្នាក់នៅបដិសន្នគេបដិឲ្យហ្នឹងគាត់ក៏ចាប់ផ្ដើមទេទៅសួរចេះផនហ្មងចង់ដឹងថាចេះផនគាត់ត្រូវការលក់ផ្ទះអត់ទេអត់ណាហើយបានទេតែគាត់ប្រាប់តាមតាណាទៅថាគាត់ជាគ្រូថ្មីមករៀនម្ដុំហ្នឹងចង់បានផ្ទះចេះផនអីចឹងទៅហើយដំបូងឡើយចេះផនគាត់ថាគាត់ក៏ចង់លក់ដែរប៉ុន្តែវាបញ្ហាត្រង់ថាផ្ទះហ្នឹងគាត់ទុកដាក់អីវ៉ាន់គាត់លក់អីវ៉ាន់លក់អីច្រើនណាកន្លែងហ្នឹងគាត់ទុកស្តុបអីវ៉ាន់ហើយបើចេះវីនឹងចង់ទិញប្រហែលជាពិបាកដោយសារតែគាត់ត្រូវចូលយកអីវ៉ាន់អីញឹកញាប់តម្រាំតែអស់អីវ៉ាន់ហ្នឹងហើយជាអាចមួយខែទៀតនោះគាត់ត្រូវយកម្ដងតិចចឹងទៅហើយចេះវីហេតុតែចង់ទិញខ្លាំងគាត់ថាអូបងឥឡូវខ្ញុំមានវិធីមួយឥឡូវចេះទៅចាំខ្ញុំទិញសោថ្មីហើយទិញអាសោណាដែលមានកូនសោ2 3គ្រាប់អញ្ចឹងហើយចាំខ្ញុំចែកមកគ្រាប់ឲ្យបងឯងអញ្ចឹងបងឯងត្រូវការចូលមកស្មានណាក៏ចូលមកយកអីបានមកចាំចូលអស់ចាំឲ្យសោមកខ្ញុំវិញហើយគាត់និយាយឲ្យដំណោះស្រាយអញ្ចឹងណាហើយពេលហ្នឹងដោយសារតែចេះផនហ្នឹងគាត់ត្រូវការលុយដែរហ្នឹងអញ្ចឹងដល់តែពេលអ្នកគ្រូវីនិយាយមករឿងដូចថាឲ្យដំណោះស្រាយគាត់សួរអញ្ចឹងគាត់ថាអូខេឥឡូវលក់ក៏លក់ដែរហើយក៏ចាប់ផ្ដើមយើងដំណើរការធ្វើกระดาษស្នាមអីតាមផ្លូវច្បាប់អញ្ចឹងណាហើយបន្ទាប់ពីធ្វើกระดาษស្នាមហើយក៏ចេះវីនឹងចាប់ផ្ដើមគាត់មើលផ្ទះសិនណាថាកន្លែងណាដែលត្រូវជួសជុលកន្លែងណាដែលត្រូវទុកអញ្ចឹងកន្លែងត្រូវជួសជុលហ្នឹងវាមានមិនច្រើនអីប្រហែលទេគឺមានដបូលយើងជួសជុលកន្លែងដបូលដែលវាលេចអញ្ចឹងទៅហើយលាបថ្នាំលាបអីហ្នឹងអាកន្លែងជុំវិញផ្ទះហ្នឹងណាហើយគាត់ចង់ចាក់ការ៉ូនៅអាបន្ទប់ខាងក្រោមផ្ទះផងហើយនឹងចាក់ស៊ីម៉ង់កន្លែងមុខបន្ទប់ទឹកផង
និយាយរួមគឺធ្វើអីដូចជាមិនច្រើនអីប្រហែលទេណាអញ្ចឹងជាវីគាត់ក៏ទៅហៅជាងទៅហៅជាងដែលនៅម្ដុំហ្នឹងគាត់សួរអ៊ីលោកចាភួយដែលគាត់ស្គាល់កាលមកដំបូងហ្នឹងគាត់សួរចង់ដឹងថាមានស្គាល់ជាងណាដែលគេស្នាដៃល្អធ្វើអីបានលឿនអត់បានអ៊ីលោកចាភួយហ្នឹងគាត់ក៏ណែនាំមកថាណូទៅហៅជាងនេះទៅជាងឈ្មោះបុលគាត់ឲ្យលេខទូរស័ព្ទឲ្យមកណាអញ្ចឹងជាវីគាត់ក៏ទៅហៅជាងហ្នឹងឲ្យមកចុះជុលដោយជាងហ្នឹងគេក៏ប្រាប់ណាពេលដែលគេមើលត្រួសហើយគេប្រាប់ថាអូប្រហែលជាប៉ុណ្ណេះអញ្ចឹងគឺចេវីហ្នឹងមានលទ្ធភាពអត់ហើយចេវីគាត់ក៏អត់មានបញ្ហាដែររឿងលុយប៉ុន្តែគាត់សុំបងជាដំណាក់កាលមិនចង់បងឲ្យទាំងអស់ទេគេលុយជាងនឹងគាត់ខូចធ្វើបានតែតិចរត់មើលមិន Vivo អញ្ចឹងក៏ដូចថាយើងត្រូវធ្វើបានប៉ុណ្ណេះយើងបងឲ្យប៉ុណ្ណេះប្រហែលជាមួយខែទៀតបងប៉ុណ្ណោះឬមកក៏ប្រហែលថ្ងៃមួយថ្ងៃទៀតបងគាត់បងជាដំណាក់កាលអញ្ចឹងពេលហ្នឹងក៏តាមហ្នឹងទៅហើយសាច់ធ្វើហ្នឹងដូចថាអស់ច្រើនដែរណាបើតាមរៀបរាប់មិញដូចជាមិនអីប្រហែលនេះជួសជុលដំបូលចាក់នេះចាក់នោះប៉ុន្តែដល់ពេលធ្វើទៅសរុបប្រហែលជាអស់ជិត$4000ប៉ុន្តែគាត់ដូចថាមានលុយដែរអញ្ចឹងក៏តាមដំណើរដែរធ្វើទៅបើកតាមដំណាក់កាលអញ្ចឹងទេហើយជាវីក៏ថាអំឡុងពេលដែលជួសជុលផ្ទះហ្នឹងគាត់នៅផ្ទះជាមួយនឹងបងប្អូនគាត់ដែលនៅក្បែរហ្នឹងទេមិនឆ្ងាយអីប្រហែលទេហើយអំឡុងពេលដែលគាត់តនេគាត់ក៏មកមើលអញ្ចឹងទៅការងារចង់ដឹងថាជាងបុលនឹងធ្វើការមិនដែរល្អអត់លឿនអត់យកចិត្តទុកដាក់អត់ឬមួយក៏ធ្វើលំទេប៉ុន្តែជាវីក៏ថាអត់ទេជាងបុលនឹងគាត់ធ្វើការល្អណាធ្វើការឲ្យគាត់នឹងគឺព្រឹត្តព្រៀងហ្មងមិនចិត្តថាធ្វើឲ្យតែផុតពីដៃទេហើយអំឡុងពេលដែលចេវីគាត់មកមើលការងារហ្នឹងពេលខ្លះក៏ឃើញថាចាស់សុផាន់ដែលជាម្ចាស់ផ្ទះមុនហ្នឹងក៏គាត់មកយកអីវ៉ាន់មកយកអីចឹងទៅហើយពេលខ្លះចាស់ផាន់ហ្នឹងជួយមើលការងារឲ្យចេវីទៀតជួយប្រាប់ថាត្រូវធ្វើអញ្ចេះធ្វើអញ្ចោះធ្វើឲ្យស្អាតធ្វើឲ្យល្អអញ្ចឹងណាដូចថាគាត់ចាត់ទុកចេវីហ្នឹងដូចជាសាច់ញាតិឬមួយក៏មិត្តភក្តិគាត់ម្នាក់អញ្ចឹងទៅគាត់មិនមែនទុកថាទៅតែជាអ្នកដទៃណាអញ្ចឹងគេបើកលុយតាមដំណាក់កាលអញ្ចឹងទៅម្ដង$1000ម្ដង$1000រហូតដល់បើកលុយដំណាក់កាលទី3ហ្នឹងណាអញ្ចឹងមកន័យថានៅសល់តែម្ដងទៀតទេត្រូវតែបើកលុយផ្ដាច់ហើយគឺចប់ហ្មងហើយរហូតមកដល់ថ្ងៃដែលត្រូវបើកលុយផ្ដាច់ហើយការងារក៏វាចប់ហ្នឹងណាគឺពេលហ្នឹងគេណាត់គ្នាត្រូវជួបពេលថ្ងៃប៉ុន្តែដោយសារតែជាវីហ្នឹងគាត់រវល់ទៅប្រជុំខាងការងារអីគ្រូរបស់គាត់ហ្នឹងណាអញ្ចឹងរហូតដល់ល្ងាចបានគាត់បានមកមើលផ្ទះរបស់គាត់ហើយពេលដែលជាវីគាត់ថាគាត់មកដល់ផ្ទះហ្នឹងក៏រៀងដូចអត់សូវសប្បាយចិត្តបន្តិចដោយសារតែពេលមកដល់ផ្ទះហ្នឹងលេងបាត់អីវ៉ាន់ចេញពីផ្ទះអស់លេងទាំងរបស់ស្អីទាំងឡានជាងឡានអីហ្នឹងអស់លេងអញ្ចឹងគាត់គិតថាប្រហែលជាជាងហ្នឹងគាត់ខ្ជិលធ្វើមិនហើយទុកប៉ុណ្ណឹងអញ្ចឹងទៅលុយបានប៉ុណ្ណាក៏យកប៉ុណ្ណឹងអញ្ចឹងទៅអាហ្នឹងគឺជាវីគាត់ស្មានអញ្ចឹងប៉ុន្តែពេលដែលជាវីគាត់ចូលទៅមើលក្នុងផ្ទះនេះបានគាត់នឹកស្មានមកដល់គាត់ថាអត់ទេជាបុលហ្នឹងធ្វើឲ្យគាត់ឡើងមកស្អាតធ្វើគ្រប់កន្លែងណាដែលគាត់ប្រាប់ឲ្យធ្វើគឺធ្វើហើយកន្លែងណាខ្លះទៀតគាត់មិនបានប្រាប់ផងក៏ជាបុលហ្នឹងធ្វើឲ្យដែរគឺចំណុចចន្លោះពីផ្ទះរបស់ជាវីហ្នឹងហើយទៅបន្ទប់ទឹកនិយាយឆ្ងាយពីគ្នាប្រហែលជា 3-4 ម៉ែត្រទេកន្លែងហ្នឹងគឺជាបុលហ្នឹងគាត់ចាក់សាបចាក់ស៊ីម៉ងឲ្យទៀតទាំងដែលជាវីដែលជាម្ចាស់ផ្ទះហ្នឹងគាត់មិនបានប្រាប់ឲ្យចាក់ផងតែជាបុលគាត់ចាក់ឲ្យទៀតគាត់ធ្វើឲ្យឡើងមកស្អាតហ្មងណាហើយជាវីគាត់ក៏ទេទៅរកជាបុលដែរដើម្បីឲ្យមកបើកលុយឲ្យហើយគាត់អត់មានចង់ជពាក់ចង់អីទេមកបើកលុយឲ្យចប់មកប៉ុន្តែគាត់ទេទៅជាបុលហ្នឹងទេអត់ចូលដោយថាគាត់បិទទូរស័ព្ទឬមួយក៏ទូរស័ព្ទគាត់អស់ថ្មអញ្ចឹងណាអញ្ចឹងក៏តាមហ្នឹងទៅចាំមើលស្អែកកាន់ស្អែកអីចាំទេមកម្ដងទៀតឬមួយក៏ជាបុលហ្នឹងគាត់មកទាលុយគាត់ចាំយើងឲ្យហ្មងមែនទេប៉ុន្តែជាវីគាត់ថា2-3ថ្ងៃទៅមុខគឺស្ងាត់ឈឹងទេក៏មិនចូលជាបុលហ្នឹងក៏មិនឃើញមកយកលុយដែរហើយចេវីគាត់ថាអំឡុងពេលដែលធ្វើផ្ទះហើយបានមួយថ្ងៃហ្នឹងគាត់ថាគាត់ដេកស្រាប់តែចាសុភ័ណ្ឌដែលជាម្ចាស់ផ្ទះមុនគាត់ក៏មកដាស់អញ្ចឹងទៅគាត់មកសុំមកយកអីវ៉ាន់ប្រហែលដងទៀតអស់ហើយគាត់ចូលមកយកអីវ៉ាន់ហើយក៏អង្គុយនិយាយគ្នាលេងជាមួយនឹងអ្នកគ្រូវីអញ្ចឹងទៅនិយាយលេងតាមទម្លាប់មនុស្សដែលស្គាល់គ្នាបន្ទាប់ពីនិយាយលេងមកសន្ទុះហើយបានគាត់យកអីវ៉ាន់មកគាត់ហើយដើរទៅវិញទៅមិនដឹងថាយកទៅណាយកទៅណីណាអ្នកគ្រូវីគាត់ក៏មិនបានទៅតាមដានអីដែរហើយចេវីគាត់ថា2-3ថ្ងៃក្រោយមកហ្នឹងគាត់ក៏ទេទៅរកជាងបុលម្ដងទៀតដើម្បីទៅនិយាយអារឿងលុយហ្នឹងឲ្យមកយកលុយយកអីមកកុំឲ្យវានៅជាប់ជាពាក់អីញ៉ៃប៉ុន្តែគាត់ទេទៅក៏នៅតែមិនចូលទៀតហើយពេលខ្លះគាត់ឃើញថាចេផាន់ហ្នឹងគាត់មកយកអីវ៉ាន់មកយកអីអញ្ចឹងអ្នកគ្រូវីហ្នឹងក៏សួរចេផាន់ថាមិនដឹងថាជាងបុលហ្នឹងទៅណាទៅណីអត់គាត់ទេឲ្យមកយកលុយមកយកអីហ្នឹងគាត់ទេមិនចូលតែចេសុផាន់ហ្នឹងគាត់ថាគាត់ដូចជាអត់ដឹងដែរគាត់មិនសូវបានតំណងអីជាមួយនឹងជាងបុលហ្នឹងដែរណាគាត់ថាស្គាល់គ្នាធម្មតាហើយអញ្ចឹងអ្នកគ្រូវីគាត់រៀងហ៊ូចិត្តតិចធ្លាប់តែឃើញជាងរត់ចោលការងារតែជាងនេះ
càng nghe hỏi lính rốt cho lùi ọt vô lùi vô ấy sao tê có tê mình trâu lên giống á chân có riêng hút chặt đài thòng cho nó mùi nừng ấy chỉ vì cái tha về đài thứ thứ hai nữa cứ cha sập phòn nó gọt mà vô ấy bắt là nhối nè vì bịt ngay mà vô mà đong vì bịt ngay mà vô mà đong mau hốt mau pe na còn coi vậy nên lên mặt đi mặt chân tử bên đã sạp tại mà đo ngày mùi gừ ông long pe đài dục lãng cột đệm mình ai nhá sạp tại chế ví cột lưu xô sầm lên cuộc đội dương đập này cuộc đừng chứ hay sầm lên những viên lưu mau pí này càng crom đấy em bảo quạt chế ví có đây lợp tẻ giống tôi đập pe lưu từ bốn viên lưu tì còn ta sẽ lấy những viên ắt ban sọ viên lưu yu nè bảy bốn phèm ti giống đó giống chế ví nó có thòm bàn có cho mà mơ cho mà rõ à phục sầm lấy những viên lưu chính mau pí ná vì xây cái hay có đau rồi tao máu có tha xử lý những mà tam có sẽ làm tới đôi chỉ lưới trên máu pí càng mốc và tục tự bà con phần tay có ngon thấy mình na luôn môi cổ nè na cái trong một lô con vô xây một đâm mà lại mốc tục tự nứng phần tay con mơ đó mình khơi sna mình khơi ấy nè phải có là từ đấy được để bình thường được sao tại về những việc của giúp chờ hay đai sai là từ bờ điện xã bờ điện này phong á trong cái đây từ hai cho vi cái tha ăn xử lý những vì ở miền Bắc thì vì bên ngay lư mà đong về khá lư mình tích ấy nè lư đó thế nào một phây nhật tí ấy nó lư chốc cái nàyแต่ไปคลาสที่ก่อนลือโซแต่หมอเพลดโดยจีปีใบในตีอย่างเดิมอยู่เต๋อใจวิกับฮาเลงจับดามเมียนตึกเรียบจริงปีอ่างกระไหลขังมุกประตูตึกนั่งเดียดขังมุกประตูตึกนั่นก็คือจีจะล้อต่อปีประตูตึกหมอเตะมาใจวิการม้วนวิจิตใดให้กระไหลยังหายได้จึงบอลนั่งกดฟรีเอาด้วยนะแถมเตียงเลยท่ามันจับเตะมันปรับเอาจะเตะจะมองกระไหลนั่งแต่จึงบอลนั่งกดจะเอาอะไรนั่งสมเล้งวิลือจริงมองปีกระไหลนั่งให้มันทำแต่ลือโซ่สมเล้งจริงมองปีกระไหลนั่งนะไปไงไปไอ้นั่งcứ khơi miềnตึกเรียบจริงปีนังเตี้ยตึกเหลืองเลืองให้แต่บอกแล้วจะวิcon cứ thay vì chỉตึกđại vìเรียบจริงปีnông lu của con chứ hay gì dương thủ ở bên mình xã đó vìเรียบจริงมองตามđây lịchจริงmà tạm xin mongอย่างเดิมปันท้ายก็ท่าสำเร็จกูดึงnữa nó tọtมาติให้ไงคล่ะใจวิก็ท่าก็ได้สาบแต่ลือโซ่สำเร็จมันยุ่มมอโดยท่าเธอก้าจมนุ้ยจังนะสเลนึงสเลมันได้ใส่ดิวิชบ้าทองนั้นที่ละปัจจัยก็จริงมออะไรเคยไงเด้จริงมอสงัดเองจังเด้อทำแบบนั้นก็ไม่ลงจังไงมองปนมันนี่เดี๋ยวได้แล้วลือสเลจริงมอเคยเนี่ยเพจฉันจริงมอสงัดตัวเปอยู่บ้านอ้อยเคยฮัลโหลดอทไงมวยไงนึงจีไงเต้เด้อจะวิก่อนอัตเตอร์บริเวณเด้ก่อนหนึ่งกุยเลยหนึ่งขังกรอมเต้บอกก่อนนั้นเป็นนั่งก็สาบตายเคยจ่ายสปอนนั่งก็เมาดีเลยมาโยยวันบอกก่อนนั่งอ่ะเป็นนั่งวิโยตอนอ้อเด้จังก่อนมาโยยวันให้ก่อนนึงกุยยืนเล่นจมูกนึงจะวีสันเตอตามธรรมดาตามตำรวจว่าโดยทำมันในสกอร์นี่เมทัลโยปล่อยให้เติบบ้านมองไงเคยคนนี้cònกุยยืนเล่นยังตื้อให้บ้านยืนเติงใหญ่เมาก็จะวีนั่งนึกเคยแต่ดอเรื่องแต่พลายประมาณยังไงแต่ก็จูบนั่งอ่ะให้ก็สู้ตื้อใจสปอนนึงทองมองก็สู้ท่าบ้องแต่บางไอ้นึงเมนขโมยออดให้ใจสปอนนึงก็ใหญ่เมาธรรมดาก็ท่าการบอกนึกตอนเมนตีคนแต่เลยภายจีเมนนั้นcòn gì hay sợ chẳng á còn gì lên hiện tại chỉ vì nó con mình su lên thì có su miên ai tôi tập pe chạy phòn vậy chẳng máu có tôi thả đó mình sẽ lo đấy nè hiện tại có ban thơmแต่lẽ tục nông cho thì còn một ban bị chạy nhà cara bị chạy nhà rò mới đi chứ còn cรูบรินะchẳng cònเรียน sốt bên chứ ngay này còn mình đang chạy đặc khăng chạy chạy lào đây đi chẳng phải tao pin gì khi lên màn mà sự tú có chạy sập hòn nó còn rồi bàn mà còn đấy có đa đây chẳng từ hay chỉ biết có là bắt đầu coi lên nóเต็มก่อนจังแต่อดเมนเถิดตาหน้าดิจังก็ท่าบ้านปีแบบไงกรอยมาดีสามตาอาสมเลยดุงแดงน้องเมาดิล่ะดอมดุงแดงจังอ่ะให้อาตึกได้วิจิเรียบจริงปีขังมุกประตูตึกนั่นไงcứวิจิเรียบจริงจะrồiเมาเรื่องให้ลักษณะซอยดิเหม็นจริงแต่ตึกนั่งเมาสำคัญเมาถึงคลันดิซอยยังเด้อให้chỉ vì con có tê từ rồi chừng bao đại là mấy oi mà mơ chẳng á tha cái lô càng nghe còn nâng thơ mình sát về lịch về triệp sẽ dây chẳng mau phần tái tê tới cứ mình trâu tại đại để phải chi chừng bao lắng còn đồ lấy chủ sạp rồi môi gò chủ sạp còn khối để trâu đấy nè chẳng có tung dần từ họ dùng lấy những ọt ma tê nó thật lư số đúng đen như thế pe khác còn lư bị bệnh nhật ti pe khác còn lư cả lá máu chỗ cái này chứ còn miền này hãy dùng lên zoom nữaก็เมาได้ดูโซยุมพองกูพองอันนี้บ่យើងងាយស្ដាប់ទៅដូចថាមានមនុស្សជាប់ឃុំនៅក្នុងតុបអីបិទចិត្តចឹងហើយប្រឹងគោះប្រឹងឲ្យចង់ឲ្យយើងជួយ
ប៉ុន្តែគាត់ថាជាវីគាត់ចុះមកវាគ្មានឃើញស្អីទេឃើញតែផ្ទះធម្មតាអញ្ចឹងទៅនៅខាងក្រោមផ្ទះហ្នឹងអីហ្នឹងវាមានអីវ៉ាន់របស់ចេះសុផនដែលវានៅសល់អញ្ចឹងទៅឃើញតែប៉ុណ្្នឹងទេហើយតទៅពេលអារឿងរ៉ាវដដែលវានៅតែកាត់ឡើងអត់បានអញ្ចឹងបានជាវីនឹងគាត់ក៏ទៅពិភាក្សាជាមួយនឹងបងប្អូនរបស់គាត់ហើយនិយាយទៅនិយាយមកបានបងប្អូនរបស់ជាវីហ្នឹងគាត់ណែនាំថាឥឡូវចេះទៅឲ្យទៅនិមន្តលោកបែរជា 3-4 អង្គមកដើម្បីមកធ្វើពិធីឲ្យផ្ទះរបស់គាត់ហ្នឹងវាមានសេរីសួស្តីអញ្ចឹងណាព្រោះថាផ្ទះហ្នឹងធ្វើឲ្យលេងចូលនៅហ្មងអត់មានធ្វើពិធីអីសោះអញ្ចឹងក៏ជាវីហ្នឹងទៅនិមន្តព្រះសង្ឃបែរជា 4 អង្គម្ដងហ្នឹងក៏ធ្វើពិធីសូត្រមន្តអីចឹងទៅប៉ុន្តែអំឡុងពេលដែលធ្វើពិធីចប់ព្រះសង្ឃលោកក៏និមន្តទៅវិញប៉ុន្តែមានព្រះសង្ឃមួយអង្គលោកនិមន្តចេញពីវងព្រះសង្ឃ3អង្គទៀតហ្នឹងដើរមកនិយាយជាមួយនឹងជាវីសួរថាញោមផ្ទះហ្នឹងញោមឯងនៅគ្នាប្រហែលអ្នកហើយជាវីក៏ថាផ្ទះហ្នឹងកាលណានៅតែម្នាក់ឯងទេហើយព្រះសង្ឃអង្គហ្នឹងលោកមានសង្ឃនៃការតែប៉ុណ្្នឹងទេបន្ទាប់មកលោកក៏ដើរទៅវិញទៅនិមន្តទៅជាមួយនឹងព្រះសង្ឃផ្សេងទៀតលក្ខណៈថាលោកមកសួរយើងឆ្ងល់ហ្មងគាត់ណាមកដល់សួរយើងថានៅផ្ទះមួយហ្នឹងនៅគ្នាប្រហែលអ្នកហើយជាវីគាត់ថាគាត់នៅតែឯងហើយព្រះសង្ឃលោកក៏និមន្តទៅវិញមកទៅវាដូចថាធ្វើឲ្យយើងឆ្ងល់ហ្មងហើយលោកមកដល់ថ្ងៃអាទិត្យអានេះមកអាទិត្យក្រោយមកទៀតណាពេលហ្នឹងគឺជាវីគាត់មិនទៅដេកអីអត់ទៅបរៀនចឹងថ្ងៃហ្នឹងគាត់ថាគាត់តាំងចិត្តដេកឲ្យវាបានឆ្អែតម្ដងដេកដល់ម៉ោង 9 ម៉ោង 10 ម្ដងប៉ុន្តែមានណាថ្ងៃហ្នឹងគឺគាត់តែម៉ោងប្រហែលជា 7 កន្លះក៏មានឡានក្បាក់មួយគ្រឿងអាឡានដែលមានកតុយខាងក្រោយឡានដូចឡានវីហ្គោឡានតាកូម៉ៃហ្នឹងបើកមកឈប់នៅខាងមុខផ្ទះរបស់ជាវីហ្នឹងក៏ផ្លេទីចឹងទៅជាវីគាត់ក៏ចុះមកទាំងមិនតន់លុបមុខលុបអីហ្នឹងហើយអ្នកដែលជិះឡានមកហ្នឹងគេថាគេជាសាច់ញាតិរបស់ជាងបុលគេមកសួរជាវីហ្នឹងមានដឹងដំណឹងថាជាងបុលតាណាតាណៃអត់ព្រោះថាជាងបុលមកធ្វើផ្ទះរបស់ជាវីហ្នឹងធ្វើឲ្យស្រាប់តែបាត់ហ្មងបាត់ដំណឹងសូនឈឹងបងប្អូនតាក់ទងមិនបានណាអញ្ចឹងជាវីគាត់ក៏ប្រាប់តាមហ្នឹងទៅគាត់ថាគាត់អត់ដឹងដែរឥឡូវហ្នឹងគាត់កំពុងតែរកជាងបុលហ្នឹងដូចគ្នាព្រោះថាជាងបុលហ្នឹងធ្វើផ្ទះឲ្យគាត់មិនបានយកលុយយកកាក់អីទេយកតែ3ផ្នែកខាងមុខហ្នឹង3ដំណាក់កាលមុនហ្នឹងប៉ុន្តែនៅសល់មួយដំណាក់កាលចុងក្រោយទៀតជាងបុលមិនទាន់បានយកលុយនៅឡើយទេគាត់ថាអញ្ចឹងហើយពេលហ្នឹងបងប្អូនជាងបុលហ្នឹងគេក៏អត់មានបានមកនិយាយពីរឿងលុយហ្នឹងដែរគេគ្រាន់តែសួរជាងបុលថាតាណាតាណៃមានឃើញមកនឹងអត់អីអត់ណាហើយជាវីគាត់ថាអត់ដឹងទេអត់ឃើញទេជិះបងប្អូនគេហ្នឹងក៏ឡើងឡានទៅវិញបាត់ទៅហើយពេលហ្នឹងជាវីគាត់ចាប់ដើមឆ្ងល់គាត់ថាជាងបុលហ្នឹងកើតអីតិចលោធ្វើការបានលុយឲ្យអត់បើឲ្យកូនជាងលេងវ័យសម្លាប់កប់ចោលនៅក្រោមផ្ទះរបស់ជាវីហ្នឹងព្រោះថាជាវីគាត់លឺសូរសំឡេងប្លែករហូតសំឡេងគោះសំឡេងយំអញ្ចឹងពេលហ្នឹងចាប់ដើមគិតណាប៉ុន្តែស្រាប់តែគាត់ថាគិតច្រើនពេកឯងមើលរឿងច្រើនពេកឯងផ្ទះមុខខ្លួនឯងមកកំលៀងអញ្ចឹងណាព្រោះថាគាត់សម័យពេកឯងវាមិនដែរណាសាហាវដល់ថ្នាក់នឹងកូនជាងវ័យមេជាងកប់ក្រោមផ្ទះភ្ញៀវវាមិនដែរមែនទេគាត់ក៏ប្រាប់ខ្លួនឯងចឹងវិញទៅហើយពី3ថ្ងៃក្រោយមកជាវីគាត់ក៏ចាប់ដើមភ្លេចអារឿងហ្នឹងហើយអាសំឡេងដំក្ដុងក្ដៀងហ្នឹងវាក៏ស្ងាត់មួយរយៈដែរប៉ុន្តែរហូតមកដល់ថ្ងៃមួយពេលហ្នឹងជាវីក៏ថាម៉ោងសម្រាប់ម៉ោងក្មេងៗជិះលេងហ្នឹងគាត់ក៏ឆ្លៀតមកផ្ទះមកគាត់ហើយពេលហ្នឹងក៏ជាវីគាត់ឃើញថាកូនជាងរបស់ជាងបុលដែលធ្លាប់ធ្វើការនឹងផ្ទះជាវីហ្នឹងគេមកហើយមកដល់ហ្នឹងគេប្រាប់ថាគេមកបើកលុយជាងបុលដែលនៅសល់អាដំណាក់កាលចុងក្រោយហ្នឹង$1000ហ្នឹងគេមកបើកជាងបុលប្រើឲ្យមកហើយជាវីពេលហ្នឹងក៏រៀងសង្ស័យដែរណាហេតុអីក៏ជាងបុលមិនមកខ្លួនឯងហើយបាត់ដំណឹងទៅណាយូរម្លេះអញ្ចឹងពេលហ្នឹងជាវីគាត់ថាគាត់អត់ឲ្យអាកូនជាងហ្នឹងទេបើចង់បានឲ្យជាងបុលមកបើកខ្លួនឯងហើយជាវីគាត់ថាឥឡូវចូលទៅមកហើយចង់ឲ្យកូនជាងម្នាក់ហ្នឹងទៅមើលបន្តិចទៅអាកន្លែងស៊ីម៉ងចាក់សាបគឺខាងមុខបន្ទប់ទឹកខាងក្រោយផ្ទះហ្នឹងអាចចន្លោះពីបន្ទប់ទឹកហើយនឹងផ្ទះมันមានចាក់ស៊ីម៉ងមកផ្ទាំងមែនទេកន្លែងហ្នឹងវាលិចជ្រាបអាទឹកស្អីលឿងស្អុយចង់ឲ្យកូនជាងហ្នឹងទៅកោះមើលធ្វើសារថ្មីអីតិចទៅចាំគាត់ថែមលុយឲ្យពីលើទៀតប៉ុន្តែកូនជាងហ្នឹងគ្រាន់តែលឺចេះពីនិយាយពីអារឿងទៅកោះស៊ីម៉ងនៅខាងមុខបន្ទប់ទឹកហ្នឹងស្រាប់តែធ្វើមុខដូចភ័យហើយកលេបក្លាប់ភ្នែកហ្នឹងដូចមនុស្សដែលមានរឿងអីលាក់បាំងនឹងយើងហើយស្រាប់តែកូនជាងហ្នឹងគេនិយាយថាឥឡូវអត់អីចាំមើលខ្ញុំទៅវិញសិនហើយចាំប្រាប់ឲ្យជាងបុលមកបើកខ្លួនឯងនិយាយតែប៉ុណ្្នឹងហើយក៏ឡើងម៉ូតូបើកទៅវិញប្រុយដូចមនុស្សដែលមានរឿងអីជាប់ខ្លួនណាបងប្អូនយល់ទេលក្ខណៈថាមនុស្សដែលលាក់បាំងអីនឹងយើងទៅតែយើងដាក់ចំចំណុចទៅគ្នាភ័យណាអញ្ចឹងអាបែបហ្នឹងវាថាអត់អីទេចាំឲ្យជាងបុលមកបើកខ្លួនឯងហើយជាវីហ្នឹងគាត់ថាលឺអាកូនជាងនិយាយអញ្ចឹងគាត់ភ្លេចដែរណាភ្លេចហើយចុះ
tệ tông chuyện bỏ tam na mình lấy từ sắm ấy ót còn trong tê để xô tê tình giấy à tại mình toàn bàn xô phóng à côn chiêng mùi nắng viết còn làm một tàu bờ rột từ ba từ hai chế ví bên nắng con có đo mong từ từ biển sa huynh là mồm chân có từ thua cả mà có từ anh tôi tập về là nghĩ làng còn trình mau bị biển sa với nhé con còn nó khơi chừng ngò rương xì mong một tiền một độc thực đấy tại vì lịch thực soi mà nắng có chừng ngò biết cái vô bật hang từ đó mà đom tới là bờ anh xì mong này chính nhỏ cốt cái dục chọp một cái mơ mong đời cho mơ mình má chầm heo chiên oi mò chụp trôi mà chạm sạp ấy ra thằng mấy nhớ chế vi cái thằng có cặp tờ crom này chùm rô bài chỉ bảy được buồn chạm sạp thằng con khơi thá miến cắn nát ao mà nó dứa nữa trong chế vi còn là khơi chúng còn pay mà đen của tha và con chỉ cái cọp mà nơi nâng crom đó ngay crom đây nâng té có đó hay bạn về nâng chế vi còn heo beli heo ấy oi mà mơ ở đập bê beli mà đo nâng cái có chập đàm cài thái mà cài đo mong từ cho nên thà chỉ nên ai kia để cọp nâng crom tem bảo chỉ vì nâng ở đó đặc biệt cái cài màu bông ôn nâng thà ai kia cứ chia cha sập hòn mà chạp tem môn để lụ tem nâng ao chỉ vì nữa cứ cái sầm lạp cọt hơi cọp nữ khang crom tem bỏ chỉ vì nâng mong đôi ta cọp bùng bát bỏ ta mong á cọp hơi chạ sạp cho ai bây lửa những rừng nâng bị bẹ pon từ nâng này ai kia bà con chia bẹ pon từ nâng chieng thì hơi mệt ót của ta bờ nẹp xì sầm lạp cha sập hòn nâng hơi dùng một cọp nâng cromแต่ชีวิตไม่เกิดเจียงแต่เจียงไอ้ทั่วนั่นนั่นคือมันดังไปนี่ยังเมนแต่เจียงแต่นั่งไอ้จีเนี่ยทั่วหายกอบหายจะสิมองลบไปเลยบ่มบัดพอตามมั้งจะเป็นนั่งกรมปลิกจับดาวจิงจากการตามโรจับเจียงบอลโกนเจียงมาเจียงบอลเลยนะจะจับมาสู้จำลายสันเนี่ยเนี่ยทั่วนั่งเกษตรมันเกตตามกระไรไอ้ประตองปีปลิกที่สวายโรบานมาเยอะไปหมอไปจีจิตมาขายก็แต่จับเจียงบอลบานเจียงบอลน้องหนอรถchọn đối tượng thấy vấn đề về từ mình cái việc qua ai cái sai nên đâu chứ nó dân trong đó kia có chăm chuyện bol mỏ bàn hay có xu chùm lại từ mỏ bán đang thay chuyện bol đang ai cứ chỉ nè sầm lấp chai sập hòn cứ chai sập hòn nó có miền lui miền ấy ở chuyện bol đang chơi à tôi đặc biệt chai sập hòn nó có thời ca vô lời bộ còn vĩnh mà tia chuyện bol tia cho tia lá nữa ap đây chai vi ấy nữa mình cha sập hòn còn tay thì mọc tay năng mày này còn mà dồi van bong mò cơn chuyện bol bong nó có tia lôi tia như đó ai chuyện bol nó phải chỉ còn mà côn chiêng bong còn tóc xây bong ai bong á thòm bán có vậy sầm lập cha sập hòn nó mong từ vậy hái liền cọp nằng đây nằng tức cha sẽ mong chạy về lơ từผมบัดพอตางมันได้ไปจีพลอตนิดกอบเวรเป้ตามมือมันวิธีตึกไงตึกไอ้นังมอจริงมอวิซอยอย่างอ่ะจังมันจงกร้อยใบกาโดยสารแต่มันจับแต่กรอยจะวีนี่กดซอยกดกุกกดดอมกดกาอย่างเต๋อก็เคยนะเมียนกันฮัดแอลมันเลยเลยนั่นคือเชียนดอการจับครูนเชียงบอลนั่นไงไอ้เรื่องนี้ยมดับจังบะจะแก่ยมนึกสมาธาเนี่ยได้สลับหนึ่งกรอบเดี๋ยวบอกchỉ vì nó này cứ chỉ chuyện bó thơ ca lên cho lúc này chỉ mỗi con chiêng quay sầm lấp ấy chăng á bàn tay trở lại cứ chia trải sập hòn này nó tao vấn đề haiរឿងដែលនឹកស្មានម្ដងមួយទៀតគឺថាប៉ូលីសសន្និដ្ឋានថាចាយសភ័ណ្ឌហ្នឹងគឺស្លាប់យូរមកហើយមួយខែទៅ2ខែឥឡូវហើយស្លាប់តាំងពីពេលដែលជាបនគាត់ធ្វើផ្ទះដំបងណាហើយលេងចាយសភ័ណ្ឌហ្នឹងទៅទេលុយទេអីពេលហ្នឹងក៏ជាបនហ្នឹងអ្វីសម្រាប់ឲ្យកប់នឹងក្រោមផ្ទះហ្នឹងហ្មងទៅប៉ុន្តែបងប្អូនស្ដាប់មកពីដើមដល់ចប់នេះភ្លេចណាគឺក្រោយពេលដែលជាបនហ្នឹងធ្វើផ្ទះហើយមិនជាមករត់បាត់អត់មានបាក់លុយមែនទេហើយចាយសភ័ណ្ឌហ្នឹងនៅតែមកយកឲ្យបានហ្នឹងពី3ថ្ងៃមកយកម្ដងពី3ថ្ងៃមកយកម្ដងជួនកាលក៏មកពេលថ្ងៃជួនកាលក៏មកពេលយប់ហើយពេលហ្នឹងមិនជាវីនិយាយជាមួយចាយសភ័ណ្ឌហ្នឹងទៀតថាចាឯងធ្លាប់នៅផ្ទះហ្នឹងមានតែជួបខ្មោចអត់ហើយចាយសភ័ណ្ឌគាត់ថាកាលគាត់នៅអត់ទាន់មានទេប៉ុន្តែឥឡូវប្រហែលជាមានហ្នឹងគាត់មិនដឹងដែរឆ្លៀតនិយាយលេងអញ្ចឹងទៀតណាហើយអញ្ចឹងមិនថារឿងខ្មោចហ្នឹងវាមានកន្លែងខ្លះវាជាចំណុចដែរអភិនិហាវាមិនគួរជឿអញ្ចឹងបងប្អូនស្ដាប់ដោយប្រើវិចារណញ្ញាណណាកន្លែងហ្នឹងគឺចាយសុភ័ណ្ឌហ្នឹងក៏ស្លាប់មកយូរហើយស្លាប់តាំងពីពេលដែលជាងបលធ្វើផ្ទះមិនទាន់ហើយម៉េចហើយតទៅពេលជាងបលធ្វើផ្ទះហើយហ្នឹងជាវីម្ចាស់ផ្ទះក្រោយនេះឃើញថាចាយសុភ័ណ្ឌហ្នឹងមករស់ថ្ងៃហ្នឹងមួយថ្ងៃពីរថ្ងៃមកម្ដងមកយកឲ្យបានមកគាត់តែគាត់ប្រាប់មុនហ្នឹងថាគាត់ត្រូវការចូលយកឲ្យបានឃើញរហូតមកយកឲ្យបានយកឲ្យរហូតអូខេអញ្ចឹងបងប្អូនសាច់រឿងមួយនេះមានតែប៉ុណ្្នឹងទេហើយបងប្អូនដែលបានស្ដាប់ពីដើមរហូតមកដល់ចប់មានមតិយោបល់អីយ៉ាងណាដែរអាចខមមិននៅខាងក្រោមវីដេអូមួយនេះបានណា
យល់ឃើញបែបណាថារឿងនឹងវាមិនអាចខមមិននៅខាងក្រោមវីដេអូមួយនឹងបានខ្ញុំមើលហើយឆ្លើយតបខមមិនរបស់បងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅរឿងនីតិខ្មោចក្រោយៗទៀតអរគុណជំរាបលា